បាទបងប្អូនទាំងអស់គ្នាមើលក៏តែក្បាលវីដេអូប៉ុណ្ណឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជាមួយអត់មើលថាជាមួយដល់ពេលអឺអឺហើយវិញណាពុកម៉ែបងប្អូននឹងឃើញថាល្អប៉ុន្មានបាទបាទអរគុណខ្លាំងមែនទែនជាមួយនឹងកូនកំមុំថ្ងៃនេះគឺហៃសូខ្លាំងមែនទែនចេះលេងម៉ូតលេងម៉ាក់ជាមួយនឹងខ្លួនឯងតែម្ដងបាទកូនកំមុំថ្ងៃនេះគឺ make up ជាមួយនឹងហុងហុង make up បាទធ្វើសក់ដោយកញ្ញា NG បាទគឺផាត់មុខចេញមកគឺខ្ជូតសាហាវតែម្ដងហើយបើនិយាយពីម៉ូតសក់របស់ពុកម៉ែបងប្អូនអូភ្លីក្បាច់គឺរលោដឹងរលោកច្បាស់មួយមួយហ្មងជាមួយអាជីផាត់មុខណាពុកម៉ែបងប្អូនជាមួយអាជីផាត់មុខ make up ក៏ដូចជាធ្វើសក់អីចឹងណាពុកម៉ែបងប្អូនតែថ្ងៃនេះគឺចាប់ដៃគូជាមួយនឹងបងអូនហុង make up បាទពុកម៉ែបងប្អូនមកនិយាយពីទឹកដៃបងអូនហុង make up វិញគឺផាត់មុខប្លែកសាហាវខ្លាំងមែនទែនតែម្ដងហើយថ្ងៃនេះគឺយើងរួមការងារជាមួយនឹងបងស្រីមុំសំអាងការបាទពុកម៉ែបងប្អូនបាទគឺបើនិយាយពីឈុតបងស្រីមុំក៏ថ្មីថ្មីភ្លឺស្អាតរលងតែម្ដងឥឡូវកូនកំមុំរបស់យើងក៏ចិត្តរួចរាល់ខ្លាំងមែនទែនដែរហើយបាទពុកម៉ែបងប្អូនគឺឃើញថាភ្នែកដឹងភ្នែកចិញ្ចើមដឹងចិញ្ចើមតែម្ដងជាមួយបងអូនហុង make up បាទបើនិយាយពីទៅលើទឹកដៃអូនហុងវិញតាមពីខ្ញុំស្គាល់មកពុកម៉ែបងប្អូនគឺធ្វើចេញមកខ្ជូតសាហាវតែម្ដងហើយទឹកដៃបងអូនគឺទៅរៀនបន្តរហូតថ្មីថ្មីចូលមករហូតមកហើយបើនិយាយពីគុណភាពម្សៅពុកម៉ែបងប្អូនដូចមើលនៅក្នុងរូបនឹងដឹងហើយសាច់ម្សៅដែលគាត់ផាត់មុខគឺជ្រាបណែននៅក្នុងស្បែកមុខរបស់យើងល្អខ្លាំងមែនតើគឺភ្លឺរលោងទាំងយើងថតច្រើនឈុតយ៉ាងណាក៏ដោយក៏កូនកំមុំអត់ហូរម្សៅដែរបើនិយាយពីថ្ងៃនេះគឺយើងថតដល់តែ4ឈុតដល់ពុកម៉ែបងប្អូនអញ្ចឹងហើយកូនកំមុំបាសហុងហុង make up នេះគឺ make up ចេញមកភ្លឺស្អាតតែម្ដងណាហើយបើនិយាយពីសក់បាសកញ្ញាជីវិញពុកម៉ែបងប្អូនគឺតាមថែជាមួយនឹងកូនកំមុំរបស់យើងដិតដល់រហូតអត់ឲ្យសក់របស់យើងរបូតអីទេហើយនិយាយពីគាត់តាមមិនថាយើងថតឈុតទី1ឈុតទី2ទេគឺគាត់តាមមើលសក់របស់គាត់រហូតតែម្ដងតើកូនកំមុំដើរកវីកវត្តអីយ៉ាងណាទេគឺសក់របស់គាត់នៅតែភ្លើងស្អាតហើយបើនិយាយពីការស្លៀករបស់គាត់ស្លៀកបែបចេញមកទាន់សម័យលើតែម្ដងហើយថ្ងៃនេះគឺឈុតរបស់យើងហ្នឹងគឺឈុតជាមួយនឹងពណ៌គេហៅថាព្រឹកប្រាក់បែកអាចសេះពុកម៉ែបងប្អូនគឺស្អាតខ្លាំងមែនតើតែម្ដងពីឈុតសម្លៀកបំពាក់របស់សម្អាងការសៃមុំសម្អាងការពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនកុំភ្លេចស្រឡាញ់វីដេអូបញ្ជាក់វីដេអូរបស់ខ្ញុំបាទជួយចុច Subscribe លើ Channel YouTube របស់ខ្ញុំម្នាក់មួយផងណាព្រោះយើងនឹងធ្វើវីដេអូថ្មីៗបន្តទៀតជូនពុកម៉ែបងប្អូនសម្រាប់ទស្សនាតែម្ដងបាទគោរពអរគុណច្រើនសូមគោរពលា។